ថាតើធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនៅយប់នេះទម្លាក់អត្រាការប្រាក់ឬក៏រក្សាអត្រាការប្រាក់ឲ្យនៅដល់ការប្រាក់ដើម្បីធ្វើឲ្យអតិផរណាឬក៏សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមានការល្អប្រសើរជាងមុនតោះឥឡូវយើងកុំឲ្យខាត់ពេលយូរទៅមើលទាំងអស់គ្នាអញ្ចឹងបងប្អូននេះគឺជាទិន្នន័យរបស់សហរដ្ឋអាមេរិកដែលចេញមកកាលពីដើមខែរហូតមកដល់ពេលបច្ចុប្បន្នណាអញ្ចឹងបើសិនជាយើងមើលទៅលើបាទព័ត៌មានធំមួយចំនួនដូចជាPMI បាទក៏ចេញមកអត់ល្អហើយទៅលើ Non-Farm ក៏ចេញមកអត់ល្អហើយបើសិនជាយើងក៏លេខប្រមើលជាមួយនឹងព័ត៌មានបន្ថែមទៀតនៅខាងក្រោមនេះក៏សិតសឹងតែចេញមកអត់ល្អដូចគ្នាដែរបងប្អូនណាដូចជាCPI បាទ CPI ក៏ចេញមកអត់ល្អគឺថាអត់ល្អទាំង4តែម្ដងទៅលើ CPI ហើយចំណែក PPI វិញក៏ចេញមកអត់ល្អដែរបងប្អូនបាទអត់ល្អទាំងពីរតែម្ដងអញ្ចឹងអានេះគឺជាទិន្នន័យមួយដែលអាចនឹងធ្វើឲ្យប្រធានធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកគឺគាត់អាចនឹងពិចារណាទៅលើការរក្សានិងដំឡើងអត្រាការប្រាក់ដែរអញ្ចឹងណាបងប្អូនអញ្ចឹងអានេះបើសិនជាខ្ញុំតាមអ្វីដែលខ្ញុំដឹងណាបងប្អូនន័យបែបនេះដូចជាធ្លាប់កើតឡើងនៅចុងឆ្នាំ2026នេះដែរបងប្អូនព្រោះកាលហ្នឹងដូចជាអត្រាការប្រាក់របស់សហរដ្ឋអាមេរិកគឺស្ថិតនៅ 4.00% ដើមខែគឺទិន្នន័យចេញមកបែបហ្នឹងគឺស្តៀងគ្នាមែនតើអញ្ចឹងធ្វើឲ្យធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកហ្នឹងគឺសម្រេចចិត្តក្នុងការទម្លាក់អត្រាការប្រាក់មកនៅត្រឹម3.75% បាទប៉ុន្មានខែជាប់គ្នានេះរហូតមកដល់បច្ចុប្បន្ននេះតែម្ដងអញ្ចឹងសម្រាប់ខែនេះឥឡូវគឺទិន្នន័យចេញមកគឺបែបហ្នឹងទៀតហើយបងប្អូននេះអញ្ចឹងបើតាមខ្ញុំអានេះអ្វីដែលខ្ញុំគិតណាខ្ញុំគិតខ្លួនឯងណាគឺខ្ញុំគិតថាធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកអាចនឹងធ្វើការសម្រេចចិត្តម្ដងទៀតក្នុងការទម្លាក់អត្រាការប្រាក់បាទទម្លាក់អត្រាការប្រាក់ដើម្បីអីនេះបងប្អូនឃើញទេបាទដើម្បីឲ្យទិន្នន័យទាំងអស់នេះគឺមានការល្អប្រសើរឡើងវិញបងប្អូនបាទមានការល្អប្រសើរឡើងវិញអញ្ចឹងអានេះគឺជាគំនិតរបស់ខ្ញុំទេតែអ្វីដែលជាក់ស្ដែងគឺយើងមានតែរងចាំមើលថានៅយប់នេះបាទម៉ោង1បាទរំលងអត្រាឈានចូលថ្ងៃទី30ហ្នឹងខែកក្កដាឆ្នាំ2026ហ្នឹងថាតើធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកប្រធានធនាគារហ្នឹងគឺគេនឹងសម្រេចចិត្តបែបណាបាទថាទម្លាក់ឬក៏នៅតែរក្សាឲ្យអត្រាការប្រាក់នៅ 3.75% ដដែលអញ្ចឹងយើងមានតែចាំមើលណាប៉ុន្តែបើសិនជារក្សាអត្រាការប្រាក់ឲ្យនៅ 3.75% ដដែលនេះខ្ញុំគិតថាតម្លៃហាងឆេងមាសក៏នៅតែបន្តការកើនឡើងដែរបងប្អូនព្រោះថាព័ត៌មានដែលចេញមកពីខែមុនហ្នឹងគឺអត់ល្អដល់ប្រាក់ដុល្លារទេចឹងអាចនឹងធ្វើឲ្យតម្លៃហាងឆេងបន្ថែមទៀតណាចឹងអ្វីដែលសំខាន់យើងរងចាំមើលសិនបងប្អូនរងចាំមើលថាគេនឹងរក្សាឬក៏កាត់តែបើតាមខ្ញុំគិតគឺខ្ញុំគិតអាចនឹងកាត់ភាគរយនឹងកាត់ណាបាទអាចនឹងកាត់តិចតួចចឹងយើងមានតែចាំមើលទាំងអស់គ្នាហើយបើសិនជាបងប្អូនចង់ទិញលក់ទៅលើតម្លៃហាងឆេងមាសបងប្អូនអត់ទាន់ចេះទេបងប្អូនដែលអត់ចេះសោះអាចឆាតមក Telegram របស់ខ្ញុំបានណាបាទខ្ញុំបរៀនមានវគ្គបរៀន free ដែរបងប្អូនបាទសម្រាប់20នាក់គឺយើងបរៀន free បាទបងប្អូនទិញលក់ទៅលើតម្លៃហាងឆេងមាសហើយរៀនចេះវិភាគ technical ហើយអាចនឹងមើល fundamental បានបន្ថែមទៀតណាបងប្អូនចឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណជម្រាបលាបាយបាយ